លោកអាន់ខលឡូទីជឿជាក់លើកីឡាករម្នាក់នេះអាចសាងស្នាដៃដូចជា CR7 នៅរៀលម៉ាឌ្រីត ឧបត្ថម្ភដោយមីហិល7យ៉ាងកូរ៉េណូរសជាតិដើមពីប្រទេសកូរ៉េឆ្ងាញ់ជាប់ចិត្ត អ្នកចាត់ការក្រុមទូទៅរៀលម៉ាឌ្រីតលោក Carlo Ancelotti បានបង្ហាញការកោតសរសើរជាខ្លាំងលើ Kylian Mbappe ហើយលោកមានគំនិតសុទិដ្ឋនិយមលើរូបគេក្នុងការកសាងស្នាដៃដូចជា Cristiano Ronaldo Mbappe ត្រូវបានរៀលម៉ាឌ្រីតចុះកង់ត្រាមកកាន់ក្លឹបកាលពីរដូវក្តៅកន្លងទៅដោយគ្មានតម្លៃខ្លួនបន្ទាប់ពីរូបគេផុតសុពលភាពកិច្ចសន្យាជាមួយនឹង PSG យ៉ាងណាមិញសម្រាប់ការមកដល់រដូវកាលដំបូងខ្សែប្រយុទ្ធសញ្ជាតិបារាំងវ័យ26ឆ្នាំលោកនេះពិតជាបង្ហាញសមត្ថភាពលេចធ្លោមែនទែនដោយរូបគេបានបង្ហាញខ្លួនបានចំនួន45ប្រកួតរកបាន33គ្រាប់និងអាស៊ីស5ដងខណៈចំនួនគ្រាប់បាននេះក៏តាមស្មើកំណត់ត្រារបស់ CR7 Cristiano Ronaldo នៅក្នុងរដូវកាលដំបូងជាមួយនឹងអត្តរាជសរៀលម៉ាឌ្រីតផងដែរជុំវិញការបង្ហាញសមត្ថភាពដ៏ល្អបែបនេះលោក Ancelotti បានយក Mbappe ទៅប្រៀបធៀបជាមួយនឹងខ្សែប្រយុទ្ធបច្ចាស់បាឡុនដ៏5សម័យកាលយ៉ាងដូចនេះថាអ្វីដែលខ្ញុំសង្ឃឹមចំពោះ Mbappe គឺគេអាចសាងស្នាដៃបានដូចឯអ្វីដែល CR7 Cristiano Ronaldo ធ្លាប់ធ្វើនៅរៀលម៉ាឌ្រីតខ្ញុំគិតថាគាត់អាចធ្វើបានប្រសិនបើគាត់អាចធ្វើបានបែបនេះគាត់នឹងក្លាយជាវីរបុរសនៅរៀលម៉ាឌ្រីតដូចជា Cristiano Ronaldo ផងដែរ។